ការយល់ដឹងពី up trend និង down trend នៅក្នុងទីផ្សារ crypto នៅក្នុងវិស័យ crypto តម្លៃមិនដែលស្ថិតស្ថេរនោះទេវាតែងតែមានចលនាឡើងចុះជាប្រចាំតែបងប្អូនធ្លាប់ឆ្ងល់ទេថាហេតុអ្វីបានជាពេលខ្លះតម្លៃ Bitcoin ឬ Ethereum ឡើងខ្លាំងហើយពេលខ្លះក៏ធ្លាក់ថ្លៃខ្លាំងថ្ងៃនេះខ្ញុំនឹងបកស្រាយអំពីគំនិតសំខាន់ៗពីរគឺ up trend និង down trend ដែលជួយឲ្យបងប្អូនយល់ដឹងពីទិសដៅចលនានៃទីផ្សារទាំងនោះការយល់ដឹងពីចំណុចទាំងនេះគឺចាំបាច់ណាស់សម្រាប់អ្នកវិនិយោគគ្រប់រូបជាពិសេសអ្នកដែលទើបតែចាប់ផ្ដើមថ្មីនិយមន័យទិសដៅទីផ្សារឬយើងហៅថា market trend នៅក្នុងទីផ្សារវិនិយោគមិនថាជាភាគហ៊ុនឬ crypto នោះទេតម្លៃមិនដែលដើរត្រង់វាតែងតែមានការឡើងចុះដែលយើងហៅថាការឡើងចុះទាំងនេះគឺជា trend ឬទិសដៅទីផ្សារការយល់ដឹងពីទិសដៅទាំងនេះគឺសំខាន់ណាស់ព្រោះវាជួយឲ្យយើងដឹងថាតើទីផ្សារកំពុងតែមានកម្លាំងទិញខ្លាំងឬកម្លាំងលក់ខ្លាំងនេះជាចំណុចចាប់ផ្ដើមដ៏ល្អសម្រាប់អ្នកដែលវិនិយោគថ្មីថ្មោងចំណុចទី1 up trend ឬយើងហៅថាទិសដៅឡើងup trend គឺជានិន្នាការដែលតម្លៃនៃ crypto ណាមួយកំពុងកើនឡើងជាបន្តបន្ទាប់និយាយឲ្យស្រួលយល់ទៅគឺតម្លៃកំពុងតែកើនឡើងរបៀបសម្គាល់ up trend គឺនៅពេលដែល crypto ស្ថិតនៅក្នុង up trend យើងនឹងមើលឃើញលំនាំចលនាតម្លៃដូចខាងក្រោមចំណុចទី1 higher high គឺជាតម្លៃឡើងដល់ចំណុចខ្ពស់ថ្មីដែលខ្ពស់ជាងចំណុចខ្ពស់បំផុតពីមុនក៏ទៅដូចជាកម្ពស់រលកនីមួយៗដែលខ្ពស់ជាងកម្ពស់រលកមុនចំណុចទី2 higher low បន្ទាប់ពីឡើងដល់ចំណុចខ្ពស់តម្លៃអាចនឹងធ្លាក់ចុះមកវិញបន្តិចឬយើងហៅថា pullback ឬ retracement ប៉ុន្តែចំណុចទាបបំផុតដែលវាធ្លាក់ចុះគឺខ្ពស់ជាងចំណុចទាបបំផុតពីមុនក៏ទៅដូចជាបាតរលកនីមួយៗដែលខ្ពស់ជាងបាតរលកមុនចំណុចទី2 down trend ឬយើងហៅថាទិសដៅចុះ down trend គឺជានិន្នាការដែលតម្លៃនៃ crypto ណាមួយកំពុងធ្លាក់ចុះជាបន្តបន្ទាប់និយាយឲ្យស្រួលយល់ទៅគឺតម្លៃកំពុងតែធ្លាក់ចុះរបៀបសម្គាល់ down trend នៅពេលដែល crypto ស្ថិតនៅក្នុង down trend យើងនឹងមើលឃើញលំនាំចលនាតម្លៃដូចខាងក្រោមចំណុចទី1 lower low តម្លៃធ្លាក់ចុះដល់ចំណុចទាបថ្មីដែលទាបជាងចំណុចទាបបំផុតពីមុនក៏ទៅដូចជាបាតរលកនីមួយៗដែលទាបជាងបាតរលកមុនចំណុចទី2 lower high បន្ទាប់ពីធ្លាក់ចុះដល់ចំណុចទាបតម្លៃអាចនឹងងើបឡើងវិញបន្តិចប៉ុន្តែចំណុចខ្ពស់បំផុតដែលវាឡើងដល់គឺទាបជាងចំណុចខ្ពស់បំផុតពីមុនក៏ទៅដូចជាកម្ពស់រលកនីមួយៗដែលទាបជាងកម្ពស់រលកមុនសរុបមកវិញការយល់ដឹងពី up trend និង down trend គឺជាជំហានដំបូងដ៏សំខាន់និងចាំបាច់បំផុតក្នុងការវិភាគទីផ្សារ crypto ការស្គាល់ពីលក្ខណៈសម្គាល់ higher high higher low សម្រាប់ up trend និង lower low lower high សម្រាប់ down trend នឹងជួយបងប្អូនកំណត់ទិសដៅរួមនៃតម្លៃ crypto មួយបងប្អូនត្រូវចាំថាការវិនិយោគតែងតែមានហានិភ័យដូច្នេះត្រូវសិក្សាស្រាវជ្រាវឲ្យបានហ្មត់ចត់ជានិច្ចមុននឹងសម្រេចចិត្តវិនិយោគទៅលើអ្វីមួយការវិភាគ trend គឺជាមូលដ្ឋានគ្រឹះប៉ុន្តែត្រូវផ្សំជាមួយឧបករណ៍វិភាគផ្សេងៗទៀតដើម្បីទទួលបានលទ្ធផលល្អប្រសើរ